ស្តីបងប្អូនទាំងអស់គ្នាដែលបានអស់កាត់ប៉ះវីដេអូនេះកុំតអស់តាណាបងបងសម្រាប់តែបងបងប្រើឡានប្រុសឆ្នាំ0409ឬក៏ឆ្នាំ10 015អីនៅខាងខ្ញុំមានម៉ាស៊ីនច្រើនសម្រាប់បងបងជ្រើសរើសក្នុងការចង់វាយដូរឬក៏ទិញយកទៅដាច់ហ្មងក៏បានដែរបងបងហើយម៉ាស៊ីនមួយគ្រាប់ខ្ញុំបញ្ជាក់ដែលសម្បុរនៅមុខគេហ្នឹងម៉ាស៊ីនហ្នឹងគឺយើងរៀប ឡើងវិញយើងដូរគ្រឿងក្នុងអស់ហើយបងបងហើយនឹងខាងក្រោយទាំងអស់ហ្នឹងគឺសកម្មសិនសំណុំអត់តែមួយគ្រាប់មុខនេះម៉ាស៊ីនដែលយើងរៀបទៅស្តង់ដារមកវិញបងបងខាងក្នុងយើងដូរគ្រឿងជប៉ុនល្អទាំងអស់សម្រាប់បងបងដែលត្រូវការចង់ដូរម៉ាស៊ីនឬក៏វាយដូរអាចយកមកបានសិនជាមានច្រើនហើយពាក់ព័ន្ធនឹងប្រេងម៉ាស៊ីនក៏យើងមានច្រើន brand សម្រាប់បងបងរដែលមានទាំងពី Toyota, Castrol, Valvoline, Mobil តែបើថានៅកន្លែងដែលលក់ប្រេងដាច់ខ្លាំងជាងគេតែខាងខ្ញុំលក់ច្រើនជាងគេគឺប្រេងម៉ាស៊ីន Valvoline Restore and Protect បងបងអានេះវាមានសមត្ថភាពទៅលាងសម្អាតកំណកដែរគឺខ្មៅខ្មៅក្នុងម៉ាស៊ីនយើងដែលបងបងប្រើយូរឆ្នាំវាមានសមត្ថភាពទៅលាងសម្អាតខាងក្នុង។